តើតោងនឹងបញ្ហាសុណាត់ទូទៅសួរថាការដែលយើងមកសម្បិយ៉ាងសុណាត់នៅមស្ជីតល្អឬក៏សម្បិយ៉ាងសុណាត់នៅផ្ទះបន្ទាប់មកចាំមកសម្បិយ៉ាងហ្វារ៉ាឌូបរិយាមាសនៅមស្ជីតល្អជាងហើយទម្លាប់របស់មនុស្សដែលយើងឃើញធ្វើភាកច្រើនស្ទើរតែទាំងអស់មកមស្ជីតទាំងសម្បិយ៉ាងសុណាត់ទាំងសម្បិយ៉ាងហ្វារ៉ាឌូនៅក្នុងតើតោងនឹងបញ្ហានេះអ៊ុលម៉ាបានលើកឡើងថាសម្បិយ៉ាងសុណាត់ជាទូទៅឲ្យតែសុណាត់ធ្វើនៅផ្ទះល្អជាងមកធ្វើនៅមស្ជីតដោយលើកឡើងនៅក្នុងហាឌីសរបស់រ៉ាស៊ូលសឡាំក៏ដូចជាសម្ដីរបស់សាបាត់នប៊ីហើយនិងតាប៊ីតាប៊ីអ៊ីននិងអ៊ូឡាម៉ាខ្លះក៏បានលើកឡើងនៅទេសនារបស់គាត់ចេននប៊ីយើងមូហាម៉ាត់សសឡាំបានលើកឡើងនៅក្នុងប្រសាសន៍របស់លោកមួយថាអ៊ីជាអាលូមីនសឡាទីគុំហ្វីប៊ូយូទីគុំវ៉ាឡាតាតគីហ្ស៊ូហាគូប៊ូរ៉ារ៉ាវ៉ាហ៊ូប៊ូខារីវ៉ាមូស្លីមមានន័យថាចូលពួកអ្នកទាំងអស់គ្នាធ្វើសម្បិយ៉ាងរបស់ពួកអ្នកនៅក្នុងផ្ទះរបស់អ្នកហើយអ្នកទាំងអស់គ្នាមិនត្រូវចាត់ទុកឬក៏ធ្វើឲ្យផ្ទះរបស់អ្នកคล้ายទៅជាទីភ្នោទេអញ្ចឹងចង់និយាយថាសម្បិយ៉ាងសុណាត់នេះណាប៊ីឲ្យធ្វើនៅផ្ទះកុំធ្វើឲ្យផ្ទះរបស់យើងស្ងាត់ចងំអត់មានសម្បិយ៉ាងអត់មានការសូត្រកូរ៉ានអត់មានសលាវ៉ាតគឺអត់ត្រូវទេណាផ្ទះរបស់មនុស្សគឺមនុស្សនៅប៉ុន្តែក្នុងពេលហ្នឹងគឺត្រូវមានការសិក្សាការសលាវ៉ាតការសម្បិយ៉ាងសុណាត់ផ្សេងផ្សេងព្រោះកូវតនេះគ្មានកន្លែងសម្បិយ៉ាងទេកូវតកន្លែងស្ងាត់កន្លែងដែលនិយាយកន្លែងដែលស្ងាត់កន្លែងដែលគ្មានការសិក្សាអីទេទីកូវតចេះនប៊ីថាកុំឲ្យធ្វើផ្ទះរបស់ពួកអ្នកទាំងអស់គ្នាឲ្យទៅជាទីភ្នោឲ្យសោះចឹងកន្លែងនេះមានន័យថាអ៊ុលម៉ាក៏ដកស្រង់ថាឲ្យមានសម្បិយ៉ាងសុណាត់ទៅចឹងការសម្បិយ៉ាងសុណាត់នៅផ្ទះអ្នកដែលនៅចិត្តណាបន្តមកចាំមកសម្បិយ៉ាងនៅមស្ជីតហ្វារ៉ឌូល្អជាងការមកសម្បិយ៉ាងទាំងសុណាត់នៅនឹងក្នុងមស្ជីតតែហើយទេមួយទៀតដែលនាំមកដល់អាប៊ូមូសាអស្អារីគាត់បាននិយាយថាមាសរុលបៃតិលឡាឌីយូសកាឡោះហ្វីហ៊ីវ៉ាល់បៃតិលឡាឌីឡាយូសកាឡោះហ្វីហ៊ីមាសលុលហៃវ៉ាល់មៃតរ៉ាវ៉ាហ៊ូប៊ូខារីវ៉ាមូស្លីមណាប៊ីថាប្រៀបធៀបផ្ទះដែលមានការសូត្រជីគៀតដែលមានការសម្បែងយ៉ាងសុណាតឬក៏សលាវ៉ាតបើប្រៀបធៀបផ្ទះដែលមានរូបភាពហ្នឹងណាជាមួយនឹងផ្ទះដែលអត់មានការជីគៀតអត់មានការសលាវ៉ាតអត់មានការសូត្រកូរ៉ានអត់មានការសម្បែងយ៉ាងសុណាតផ្សេងៗទេនោះប្រៀបបានដូចជារស់អ្នករស់និងអ្នកស្លាប់ឃើញខុសគ្នាខុសគ្នាឆ្ងាយណាស់រវាងផ្ទះដែលអត់មានការសិក្សាគេមានការសលាវ៉ាតគេមានសម្បិយ៉ាងប្រៀបបានដូចជាមយិតណាដល់តែផ្ទះដែលមានការសូត្រសិក្សាមានការសម្បិយ៉ាងសុណាតសូត្រកូរ៉ានសលាវ៉ាតលើនប៊ីប្រៀបបានដូចជាមនុស្សរស់ខុសគ្នាគេខុសគ្នាឆ្ងាយអឡោះនប៊ីបានប្រៀបធៀបយ៉ាងអញ្ចឹងមានន័យថាជាសរុបមកវិញថាត្រូវតែប្រឹងប្រែងការធ្វើអ៊ីបាដាទោះបីសុណាត់ក៏ដោយប្រឹងប្រែងធ្វើនៅផ្ទះរបស់យើងខ្លះណាទៅប្រឹងប្រែងកុំឲ្យផ្ទះអត់មានអីសោះនៅក្នុងហាឌីសមួយទៀតដែលបញ្ជាក់ច្បាស់អំពីការសម្បិយ៉ាងនៅតាមផ្ទះជុំវិញបញ្ហាសម្បិយ៉ាងសុណាត់ប្រសើរជាងមកមេសិតគឺយោងតាមហាឌីសរបស់អ៊ីប្នុអាបាសអ៊ីប្នុមស្អូររ៉ាឌីយ៉ាឡោះអានដែលគាត់បាននិយាយថាម៉េចគាត់ថាសាអលទូរ៉ាស៊ូលឡោះសលឡោះអាឡៃសាឡាំខ្ញុំបានសួររ៉ាស៊ូលឡោះសល្លោះសាឡាំអ៊ីប្នុមស្អូដជាសាវ័តរបស់នប៊ីគាត់ថាខ្ញុំបានសួររ៉ាស៊ូលឡោះសល្លោះសាឡាំអៃយូម៉ាអហ្វដលអស-សាឡាតូហ្វីបៃតីអាវិស-សាឡាតូហ្វីលមស្ជីដសួរថាតើមួយណាប្រសើរជាងយ៉ារ៉ាស៊ូលឡោះសម្បិយ៉ាងនៅក្នុងផ្ទះរបស់ខ្ញុំឬក៏សម្បិយ៉ាងនៅក្នុងមស្ជីដសាវ័តសួរធម្មតាកាលណាសាវ័តឆ្ងល់គឺសួរនប៊ីទាំងអស់កលនប៊ីលោកបានឆ្លើយថាអាឡាតរ៉ាអ៊ីឡាបៃទីម៉ាអក្របហ៊ូមីនលមស្ជីដតានេះមិនបានឃើញទេ
បើគិតពីផ្ទះរបស់ខ្ញុំគឺវាគិតទៅមិនសិតមែនទេមានតែផ្ទះរបស់លោកនៅមិនសិតគឺជាប់គ្នាផ្ទះនបីហ្នឹងណាកាលែរោរបស់ហ្នឹងជាប់នៅផ្ទះរបស់នបីតែម្ដងអ្នកដែលធ្វើហាជីដឹងហើយដែលនាំនេះទៅសម្បាយ៉ាងប្រឹងប្រែងព្យាយាមទៅសម្បាយ៉ាងក្នុងរោរបស់ចឹងរោរបស់នេះគឺជាប់នឹងចិញ្ចាំងផ្ទះរបស់នបីតែម្ដងនបីបានសួរអ៊ីប្នូមៃសូថាតើអ្នកឯងមានឃើញផ្ទះរបស់ខ្ញុំនឹងមិនសិតនេះគឺវាជាប់គ្នាតែម្ដងហ្វាលីអានفلأن أصلي في بيت أحب إلي من أن أصلي في مسجد في المسجد إلا أن تكون صلاة مكتوبة نبي ថាប៉ុណ្ណឹងណាក៏ខ្ញុំចូលចិត្តសម្បះយ៉ាងក្នុងផ្ទះរបស់ខ្ញុំជាងការដែលខ្ញុំមកសម្បះយ៉ាងក្នុងមស្ជីដលើកលែងតែសម្បះយ៉ាងនោះជាសម្បះយ៉ាងファរឌូតែប៉ុណ្ណោះអញ្ចឹងហាក់នេះគឺសារីះបង្ហាញច្បាស់ថានបីចង់បង្ហាញថាផ្ទះរបស់គាត់ជាប់នឹងមស្ជីដក៏គាត់ពេញចិត្តការសម្បះយ៉ាងនៅផ្ទះជាងការមកសម្បាយ៉ាងសុណាត់នៅមិសិតទោះលើកលែងតែសម្បាយ៉ាងហ្វារឌូតែប៉ុណ្ណោះដែលនបីអត់សម្បាយ៉ាងនៅផ្ទះទេគឺត្រូវមកសម្បាយ៉ាងនៅមិសិតអញ្ចឹងមានន័យថាការសម្បាយ៉ាងសុណាត់នេះប្រសិនបើយើងធ្វើនៅផ្ទះបន្ទាប់មកចាំមកមិសិតប្រសើរជាងការដែលយើងមកសម្បាយ៉ាងនៅក្នុងមិសិតមិនមែនមានន័យថាសម្បាយ៉ាងនៅមិសិតសម្បាយ៉ាងសុណាត់អត់ល្អមែនមានន័យអញ្ចឹងណាបើប្រៀបធៀបលក្ខណៈពិសេសអានោះល្អជាងព្រោះនបីលោកបានបញ្ជាក់ប្រាប់ដូចនេះឯងហើយហេតុនេះគឺរីវ៉ាយ៉ាត់អំពីនៃការដោយអ៊ីម៉ាមអាហ្មាត់ហើយនឹងអ៊ីប្រូម៉ាយ៉ាក៏ដូចជាអ៊ីប្រូខូសៃម៉ាថាជាហេតុដែលត្រឹមត្រូវមានន័យថាជាហេតុដែលយើងអាចយកធ្វើជាអំណះអំណាងសម្រាប់ការធ្វើអ៊ីបាដអ៊ីបាដរបស់យើងហើយមួយទៀតបង្ហាញអំពីការសម្បះយ៉ាងនៅតាមផ្ទះប្រសើរសម្បះយ៉ាងសុណាតផងដែរគឺរឿងការដល់អ៊ីប្រូខូសៃម៉ាគឺនប៊ីបានមានប្រសាសន៍ថាអាម៉ានប៊ីបានឆ្លើយទៅនឹងអ៊ូម៉ាត់ដែលគាត់សួរថារ៉ាស៊ូលុលឡោះអំពីការសម្បះយ៉ាងរបស់បរោះម្នាក់នៅផ្ទះរបស់គាត់ចេះនប៊ីបានឆ្លើយថាម៉េចអាម៉ាសឡាទុររ៉ូជូលីហ្វីបៃតីហ្វីហ្វានូរុនហ្វានៅវីរូប៊ូយូតាគុំនប៊ីថាតើមិនមែនទេឬដែលសម្បះយ៉ាងរបស់បរោះម្នាក់នៅក្នុងផ្ទះរបស់គាត់នោះគឺជាពន្លឺរស្មីមួយដូច្នេះចូលអ្នកទាំងអស់គ្នាធ្វើឲ្យផ្ទះរបស់អ្នកឲ្យមានពន្លឺរស្មីផងហើយចឹងតាមរយៈហេតុនេះបង្ហាញប្រាប់ទាំងអស់គ្នាសម្រាប់យើងទាំងអស់គ្នាថាធ្វើម៉េចឲ្យផ្ទះរបស់យើងនេះមានពន្លឺរស្មីតាមរយៈការសម្បាយ៉ាងតាមរយៈការសូត្រកូរអានសលាវ៉ាត់លើនប៊ីអង្គុយសិកៀតណាធ្វើម៉េចអញ្ចឹងមានន័យថាត្រូវបោះបង់អំពើម៉ាក់សៀតដូចជាភ្លេងចម្រៀងអ្វីៗនេះសិតតែជាប្រការមួយដែលដែលគេហាមវាផ្ទុយពីការធ្វើអ៊ីបាដាតហើយដូចគ្នាដែរអ្នកខ្លះយកផ្ទះរបស់គាត់ធ្វើជាកន្លែងជំនុំសម្រាប់តែរឿងទុនយ៉ាឬក៏ជំនុំសម្រាប់តែរឿងអ្នកខ្លះចូលការនិយាយដើមគ្នាខ្មាស់តេះដៀលគ្នានិយាយរឿងអ្នកនេះនាំរឿងមួយទៅរឿងមួយអានឹងផ្ទុយពីអ្វីដែលនបីបានណែនាំហើយបានណែនាំចឹងយើងសរុបសេចក្តីមកវិញថាចូលធ្វើផ្ទះរបស់យើងឲ្យដូចអ្វីបាននបីបានណែនាំឲ្យវាមានពន្លឺរស្មីហើយផ្ទះដែលធ្វើហើយយើងអត់នៅអត់ល្អទេផ្ទះធ្វើចោលគឺអត់ល្អទេយើងចង់ចាំចុះផ្ទះសម្រាប់ឆ្លែកស្នាក់នៅបើយើងមិននៅអាចសៃតនយិនវានៅវាមានប្រវត្តិរបស់វាផងដែរដែលបង្ហាញថាផ្ទះកាលណាយើងអត់នៅទេអានោះនៅមុនហើយតើវាទៅនៅហើយយើងទៅនៅជួនកាលរូបភាពមួយវាអន់ចិត្តវាមិនសប្បាយចិត្តវាធ្វើបាបយើងក៏មានដែរមានណាមានបញ្ហានេះចឹងផ្ទះដាច់ខាតអត់មានថាមិនដាច់ខាតមិនថាទុកចោលបានទេណាត្រូវតែមានអាចដុតពន្លឺឲ្យមានភ្លើងមានអីកុំឲ្យវាល្ងឹតព្រោះអាកន្លែងសៃតនវាចូលចិត្តអាកន្លែងអស់ហ្នឹងណាប៉ុន្តែខ្លះអ្នកខ្លះគឺគាត់បិទទ្វារចោលផ្ទះរាប់ឆ្នាំរាប់អីមិនល្អទេណាគួរតែត្រូវមានបោសសម្អាតត្រូវសម្ភារយ៉ាងសុណាតត្រូវអីដូចលើកឡើងខាងដើមអានឹងមិនបាន
កាលណាទុកចោលគឺមិនប្រសើរទេសូម្បីកុំថាឡើយអាសត្វទាំងអស់ហ្នឹងសូម្បីតែអាសត្វពឹសសត្វអីក៏វានៅដែរកាលណាយើងទុកចោលណាអញ្ចឹងមានន័យថាកុំមិនកប់បីទុកចោលទេត្រូវតែពង្រោះវាឡើងតាមរយៈនៃការធ្វើអ៊ីបាដាតចំពោះអល់ឡោះដោយយ៉ាងនិយាយបាញ់មិញគឺមានសម្បីយ៉ាងសុណាតអីជាដើមចឹងនេះគឺជាអ្វីដែលលិនសុំចូលរួមសម្រាប់ការណាសិហាត់នៅពេលនេះដើម្បីក្រៃលោកមីអីមីមានអីជាសំណួរព្រោះលិនមិនចង់អស់ពេលវេលាវែងសម្រាប់ការជួបជុំនៅពេលនេះព្រោះក្រៃលោកមីមានអីរវល់ផងដែរហាដាវ៉ាសលនប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសលបិជម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុះ